មានពេលខ្លះបងប្អូនມັນក្តៅចោលទេបងប្អូនណាក្តៅអារបៀបនៃការប្រតិកម្មចំពោះចោលហ្នឹងហ្មងខ្ញុំលើកឧទាហរណ៍ស្រីម្នាក់យកវាទៅដកលុយនៅ ATM ទូដាក់លុយធនាគារណាហើយធនាគារហ្នឹងណាបងប្អូនជាទូទៅធនាគារខ្លះដកបានតែ2000ទេយ៉ាងច្រើនបំផុតដកម្ដងមួយថ្ងៃធនាគារខ្លះបានតែ1000ទេនាងហ្នឹងជិះឡានប្រុយយប់ទៅដកលុយធនាគារហ្នឹងអាចចោលពីរនាក់វាចាំប្លន់នាងហ្នឹងឲ្យតែឃើញលុយចេញមកគឺទៅប្លន់ណាដកបឹបបានមកបើបានមកយើងត្រូវគិតក្នុងចិត្តយ៉ាងច្រើនបំផុត2000លុយហ្នឹងកណ្ដាលយើងមើលពីចង្អាយទៅយ៉ាងច្រើនបំផុត2000មិនស្រួលធនាគារខ្លះ1000ផងចោលប្រុស2នាក់មានកំភ្លើងទៀតស្ទុះវឹងទៅដល់ចាប់កកនឹងនឹងជាប់ខ្ញុំកំភ្លើងហ្មងឲ្យលុយមកអញឲ្យលុយមកអញមីស្រីនឹងព្រមឲ្យសោះបងប្អូនអត់ព្រមឲ្យអាអ្នកមើលពីចង្អាយថាអូងាប់ហ่ะងាប់ហ่ะស្រីនឹងងាប់ហ่ะងាប់ហើយមិនព្រមឲ្យទៅលុយតែ1000សោះមិនក៏មិនព្រមឲ្យគេទៅឲ្យទៅឲ្យទៅថាអាចោលនឹងបងប្អូនចង់ប្រហែល5នាទីវាអត់ព្រមបាញ់សោះវាចេះតែស្រែកថាលែងដៃលែងដៃកុំក្តាប់លុយនឹងតាមិនឲ្យអញបាញ់ឥឡូវហើយអ្នកពីខាងក្រៅបងប្អូននិយាយពីមើលទៅស្រែកស្ដីឲ្យស្រីនឹងគ្រប់គ្នាទាំងអស់ថាលោកអើយលុយប្រមាណលោកជីសាឡានផងឲ្យទៅលុយរាប់បានទេ1000ឲ្យទៅងាប់ឥឡូវហើយអាក្លាស់ស្រែកថាម៉េចអើយបើអញចោលបាញ់តាំងពីយូរគេមកទាន់ឥឡូវហើយអាចោលនឹងចិត្តល្អជាងអញបើអញមិនបាញ់ឡើយដល់តាវាធំមិនបានបងប្អូនវារើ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 មើលទៅប្រហែលប៉លិសមក5នាទីទៅហើយអាអ្នកខាងក្រៅនោះថាអើយងាប់ហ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 ើយចាប់អញឡើយចាប់អញឡើយបាញ់បាញ់មុនអាចោលនឹងទៀតអាចោលចិត្តល្អទីបំផុតណាធំមិនបានអាចោលដាក់ពូនអាអ្នកមើលថាសំងាប់ហ่ะសំហ่ะសំងាប់ហ่ะដល់ពេលអាវាល្ងងឯនេះវាស្រែកហោះយើងណាមិនកាន់ជើងនាងទេតែកាន់ជើងពួកចៅហ្អែងនឹងប្រហែលគ្នាបោះចៅហ่ะបងប្អូនពិចារណាបន្តិចមើលយើងសប្ងៃយើងប្រាប់ថាអូទៅទីលានវិជាតបតែងថាងាប់ឡើយងាប់ឡើយជាប់គុកឡើយយើងថាអញ្ចឹងអញមិនទៅទេអំណាចប្រមោផ្ដុំត្រូវនៅបយលរាសថាអំណាចប្រមោផ្ដុំអញ្ចឹងយើងមិនបានសុខទេយើងត្រូវប្រមូលគ្នាដើម្បីធ្វើប្រព័ន្ធដល់ពេលវាទៅទីលានវិជាតបតែងយើងថាអូទៅងាប់ឡើយជាប់គុកអញ្ចឹងមិនបំជាប់គុកដល់ពេលឃើញវាជាប់គុកយើងថាអើសុំជាប់គុកហើយថាកុំឲ្យវាទៅអាវាទៅហើយវាជេរឯងថាយើងអត់ចេះស្នេហាជាតិទេយើងអត់ព្រមទៅបដកម្មជាមួយនឹងអំណាចប្រមោផ្ដុំទេយើងសប្ងាយកំពុងតាគៀងមនុស្សឲ្យយល់ដើម្បីផ្លាស់ប្ដូររដ្ឋាភិបាលនឹងតើបងប្អូនយកបាយជាសិល្បៈធ្វើបានសម្រាប់កោដៅដល់ពេលយើងថាសំមុខហើយហែងទៅបដកម្មឥឡូវជាប់គុកឲ្យឃើញអត់អាមេមានជាប់អីណាជាប់តែហែងកប៉ៃកប៉ុកខាងក្រោមហ្នឹងដល់ពេលគេថាឲ្យយើងគេថាម៉េចទេបងប្អូនគេថាយើងកាន់ជើងពួកអ្នកអយុត្តិធម៌ចំពោះប្រជាពលរដ្ឋថាយើងកាន់ជើងចោលបងប្អូនពិចារណាមើលសមហ៎បងប្អូនមើលតាមភ្នែកទេបងប្អូនមិនពិចារណាមើលសួរថាតើយើងថាអាចោលបាញ់នឹងសមហើយសួរយើងកាន់ជើងចោលហ៎ថាអត់កាន់ទេហើយដឹងចោលអត់ចោលនយោបាយឯងធ្វើទល់ជាមួយចោលហើយយល់អត់ហើយធ្វើចឹងត្រូវអត់ជាមួយនឹងចោលហើយធ្វើចឹងហើយប្រាស់ចឹងងាប់ឡើយដល់ពេលប្រាស់ទៅងាប់មែនវាថាយើងកាន់ជើងចោលខ្ញុំថាស្រុកខ្មែរអំណាចប្រមោផ្ដុំណាហើយយល់អត់ងាប់ឥឡូវហើយងាប់ឥឡូវហើយដល់ពេលយើងស្រែកចឹងគេថាយើងនឹងកាន់ជើងរដ្ឋាភិបាលខ្ញុំថាខ្មែរហើយខ្មែរបងប្អូនបើជាប់ចិត្តនឹងខ្មែរបងប្អូនដល់ថ្នាក់ស្គួតតបងប្អូនស្គួតណាជាប់ចិត្តនឹងកូនណាហើយកូនវាមិនបានបត់ទៅបងប្អូនម៉ែឲ្យស្គួតណាជាប់ចិត្តនឹងប្រជាប្រដ្ឋខ្មែរស្គួតណានិយាយឲ្យអស់ទៅរួចហើយយកចាក់ស្រាយទៅស្ដាប់ដាប់ទៅមិនស្ដាប់ទៅងាប់ឯណាងាប់ទៅកាត់ចិត្តអញ្ចឹងណាអានឹងមកធ្វើបានយើងណាបងប្អូនឈឺចិត្តជាងម្ចាស់គេទៅទៀតម្ចាស់គេរស់នៅអលហាមសំរៀងស៊ីកម្មសខាបោកយកទៅងាប់គេនៅតែសុបាយចិត្តគេនៅតែពេញចិត្តអកណបៈឈួតអស់ហ្នឹងគេនៅតែបោះស្នោតអាម្ខាង68អាម្ខាង55បើម្ចាស់គេចង់ទៅងាប់ទៅធ្វើម៉េចបងប្អូនចាណាមើលអញ្ចឹងកាត់ចិត្តស្ដាប់យើងបយលមិនបានទេអាហ្នឹងរឿងរបស់អ្នកឯងទៅគ្រាន់តែផ្ដល់ឱកាសឲ្យអ្នកឯងតែនយោបាយបងប្អូនជាសិល្បៈធ្វើបានសម្រាប់ចាហើយថ្ងៃបងប្អូនចែកធ្វើនយោបាយនៅគ្រាន់តែក្តៅរួចហើយទៅហ្មងអានឹងនយោបាយហេះក្តៅត្រូវដេកគិតមើលតំណងធ្វើម៉េចដួលឯងដល់ពេលឯងក្តៅធូទៅក្តៅធូទៅអូអានឹងនយោបាយក្តៅស៊ីរយៈតិចស៊ីជ្រៅខ្ញុំថាសល់ដីប៉ុណ្ណឹងគ្រាន់បើបាត់ទៅសៀមមកប៉ុណ្ណាណៃបាត់ទៅយួនប៉ុណ្ណាណៃសល់ដីប៉ុណ្ណឹងខ្ញុំថាគ្រាន់បើបើប្រភ្លឺយ៉ាងនឹងនោះវាសំទាំងបាត់អស់ណាបងប្អូន LDP គឺជាកំណត់នយោបាយថ្មីទី1ស្មោះត្រង់ជាមួយនឹងប្រជាប្រដ្ឋទី2មានទស្សនវិស័យក្នុងការធ្វើនយោបាយគេធ្វើចឹង
bà ơi sân nà chị bông con mơ mình toàn tế xông tố bông con ơ hai sao cái mái ơ hai